កុំខឹងយូរពេកអីខឹងពេកទៅលំបាកទៅខ្លួនឯងចិត្តក៏ក្តៅមួម៉ៅក៏ច្រើនរឿងណាអត់បានអត់ខ្លះទៅអ្វីអ្វីមិនចេះតែបានតាមចិត្តយើងចង់រហូតទេហើយបើរឿងណាអត់មិនបានទេជ្រុលជាខឹងទៅហើយខឹងបន្តិចបានហើយកុំអោបភ្លើងយូរពេកអ្នកខឹងច្រើនចិត្តក៏មួម៉ៅច្រើនមុខមិនសូវស្រស់និយាយច្រើនខុសសម្រេចចិត្តមិនសូវត្រូវអ្នកជុំវិញគេមិនសូវចូលចិត្តបើមានរឿងប្រឹងដោះស្រាយទៅដោះដោយស្មារតីដោយចិត្តនឹងថឹងដោះដោយចិត្តមេត្តាការងារនឹងបានផលល្អច្រើនចិត្តក៏មិនសូវក្តៅគេក៏ចូលចិត្តរាប់អាន សម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរពួកខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលយើងរក្សាចិត្តនឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតនឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតនឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ឋានភ្លេចណារឿងណាដែលវាហួសទៅហើយនឹងកុំសើចសំរឿងសំក្តៅក្ហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្ហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្ហាយតែខ្លួនយើងនឹងឯងអញ្ចឹងតន្តរៀនផ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់ឱនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹង
ភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនាទីដីខ្សាច់អើបើឧទាហរណ៍ថាគប់គ្នាលេងអីជួនកាលអាចចូលភ្នែកខ្វាក់ភ្នែកឬក៏គ្រោះថ្នាក់ចឹងហើយអាត្មាលើកយកមកប្រៀបធៀបនេះចង់និយាយថាវាមានអ្នកខ្លះគេមិនសូវពេញចិត្តគេមិនត្រឹមតែនិយាយបើឈឺឌឺដងអ្នកខ្លះគឺជេរយើងបដោយនិយាយបកាច់បកខូចយើងបដោយវាស្មើនឹងគេបាចលមួកដាក់យើងគេបាចខ្សាច់ខ្សាច់ដាក់យើងបើឧទាហរណ៍បើយើងអត់មិនបានខឹងតទៅលមោងម្ងងជេរគេវិញស្មើនឹងយើងយកលមួកបាចគេវិញអញ្ចឹងតាំងពីអ្នកហ្នឹងវាប្រឡាក់ដូចគ្នាអាมันមានអ្នកណាខ្វាន់បាយជាងអ្នកណាទេអឺនៅក្នុងធម៌លោកប្រៀបធៀបទៅអ្នកដែលមានកំហឹងមកជេរឬក៏បកាច់បខូចហ្នឹងអ្នកហ្នឹងដុតខ្លួនឯងអ្នកហ្នឹងយកលមួកមកលាបខ្លួនឯងឲ្យប្រឡាក់ហើយហើយអ្នកហ្នឹងអឺផងបាចលមួកដាក់យើងដែរបើយើងមិនគិតមិនស្រួលយើងបាច់លមួកឬក៏យើងទទួលលមួកពីគេប្រឡាក់ទាំងអស់គ្នាព្រះអង្គលោកសរសើរចំពោះអ្នកដែលអាចរក្សាចិត្តខ្លួនឯងបានមិនតបតទាំងកំហឹងយើងនៅតែអាចពន្យល់ណែនាំបានប្រាប់អំពីគូបំណងយើងមិនចាំបាច់ជេរបចោឬក៏តបតទាំងកំហឹងកំរោលទៅឯងព្រោះវាធ្វើឲ្យយើងប្រឡាក់ទាំងប្រឡាក់ដូចគ្នាអញ្ចឹងយើងកុំបដោយឲ្យអ្នកដតីធ្វើឲ្យយើងប្រឡាក់លិមួកហើយយើងក៏កុំបាលលិមួកបាយដាក់គេវិញដែរព្រោះយើងប្រឡាក់ដែរអញ្ចឹងរក្សាចិត្តឲ្យបានល្អកុំតបតទាំងកំផឹងអាចនិយាយបានបញ្យល់បានបញ្យល់ដោយចិត្តត្រជាក់តែបើគេមិនស្ដាប់អានឹងគឺរបស់គេធំយកលិមួកហ្នឹងមកលៀបខ្លួនធំអោភ្លើងហ្នឹងទៅអានឹងជារឿងរបស់អ្នកដតីឯងយើងគួរឲ្យអាណិតបុគ្គលហ្នឹងវិញឯងដែលនៅសុកចិត្តអោបភ្លើងសុកចិត្តអោបលមួកហ្នឹងវាធ្វើឲ្យក្តៅក្រហាយណាស់និយាយចឹងមិនមែនថាឌឺដងឲ្យអ្នកហ្នឹងឯណាបើក្នុងចិត្តជាបញ្ញាចក្ខុហ្នឹងយើងឃើញចឹងអនុមោទនាន េះដើមកូនឈើទូចមួយដើមប្រទាលមួយបើតកូវវាស៊ីមិនសូវសោះរេស្វត្តអស់ខ្លះហើយនឹងវាអាចថាមកពីយើងចាក់ទឹកមិនសូវដល់មិនសូវមានជីឬក៏តកៅស៊ីអានេះរាងស្អាតស្អាតដុសឡើងល្អយើងនិយាយប្រៀបធៀបមកជីវិតរបស់យើងវិញនេះឧទាហរណ៍បើក្មេងបើយើងមិនបានថែល្អមិនបានបដោះនិស័យល្អវាត្រូវសាត់ស៊ីហើយមិនសូវមានទឹកសេចក្តីស្រឡាញ់មិនសូវមានមិនសូវយកចិត្តទុកដាក់មួម៉ៅស្ដីថាយូរយូរទៅវាធ្វើឲ្យខូចអេខ្ញុំក៏ថាទៀតស្រឡាញ់ទំនៀមទម្លាប់ខ្មែរយើងពេលកូននៅទូអញ្ចឹងនាំដាក់បាតនាំសាធុនាំទៅវត្តស្វែងគុំព្រះអីចឹងបដោះនិស័យល្អប៉ុន្តែរៀងធំតិចហ្នឹងអានិស័យល្អហ្នឹងវាបាត់ទៅនៅពេលដែលចូលសាលាទៅក៏លែងសូវឃើញមានអាបង្កើតឧបនិស័យល្អហ្នឹងអញ្ចឹងបានសាលាមានតួនាទីបន្តមួយទៀតគឺការបង្កើននៅឧបនិស័យល្អការស្រឡាញ់ការចេះចែកម្លែកការគោរពការឲ្យតម្លៃដល់អ្នកដទៃហ្នឹងដើម្បីឲ្យក្មេងហ្នឹង
មានជីជាតិហើយនឹងមានសេចក្តីស្រឡាញ់គ្រប់គ្រាន់ដើម្បីឲ្យលូតលាស់ទៅបានល្អដូចដើមឈើនេះចឹងបើប្រៀបធៀបម្យ៉ាងទៀតនិយាយពីរឿងចិត្តរបស់យើងក៏អញ្ចឹងដែរបើយើងមិនបានមើលថែបានធំទៅតាំងពីទូចមកទេពេលធំឡើងនឹងវាមូម៉ៅវាក្តៅក្រហាយវា stress វាខឹងហើយវាគិតច្រើនច្បុកច្បល់តែអាហ្នឹងដោយសារយើងអត់បានរៀនអប់រំតាំងពីទូចទៅអញ្ចឹងការអប់រំចិត្តនេះគឺត្រូវបដោះបដាតាំងពីទូចទៅនៅពេលដល់ធំឡើងអាចមានសមត្ថភាពរឹងមាំតតាំងនឹងរឿងរ៉ាវក្នុងជីវិតនឹងបានឧទាហរណ៍ថាអត់ភ្លៀងដល់គេរឹងអញ្ចឹងយូរតិចក៏មិនអីដែរប៉ណ្ណិសាក់តអត់ភ្លៀងតិចគឺទៅបដោយរាំងតិចហ្នឹងហើយគេអាចរឹងប៉ឹងច្រើនជាងដោយសារថ្នាលគេល្អដោយសារការបណ្ដុះបណ្ដាលហ្នឹងត្រូវនៅក្នុងកន្លងធ្វើឲ្យគេខ្លាយទៅជាមនុស្សរឹងប៉ឹងអាចប្រឈមមុខចំពោះបញ្ហាក្នុងជីវិតបានទោះជាជីវិតហ្នឹងមានបញ្ហាខ្លះក៏គេអាចប្រឈមមុខហើយធ្វើដំណើរទៅមុខទៀតបានដែរអនុមោទនាមានបងប្អូនយើងច្រើនគ្នាចិត្តផ្ញើសារមកអូយជីវិតខ្ញុំមកភពម្លេះឧទ្ធិជួបរឿងហើយស្មុកស្មាញដីស្លាប់កូនគ្រោះថ្នាក់រស់ស៊ីខាតអីចឹងត្រឡប់ត្រលិនហ្នឹងគាត់ថាជីវិតគាត់នឹងដូចខុសគេចឹងតែបើយើងនិយាយឲ្យឃើញទៅថាមនុស្សនៅលើផែនដី7កោតអ្នកនេះ7 billion នេះវាអត់មានជីវិតអ្នកណាដូចអ្នកណាខ្សែជីវិតហ្នឹងខុសគ្នាទាំងអស់ហើយបើយើងគិតឲ្យជ្រៅនៅក្នុងរឿងកម្មផលថាសម្ពាយបុណ្យសម្ពាយបាបរបស់យើងវាខុសខុសគ្នាអញ្ចឹងដូចថាវាមិនដឹងមានរឿងអីបានមកជួបរឿងអញ្ចឹងហោស៊ីក៏ខាតកូនមកក៏ខូចប្តីមកក៏មិនគប់អញ្ចឹងទៅអញ្ចឹងអាហ្នឹងឯងធ្វើម៉េចទេសម្ពាយបុណ្យមកអញ្ចឹងហើយឥឡូវជួបហើយដោះស្រាយហើយហើយទៅមុខទៀតតាជីវិតហ្នឹងវាអញ្ចឹងវាជាផលនៃកម្មចាស់ផងបូកជាមួយនឹងកម្មថ្មីផងឧទាហរណ៍ថាជួនកាលអ្នកខ្លះកម្មចាស់ល្អតែកើតមកក្នុងតកូលអ្នកមានប៉ុន្តែអកុសលកម្មថ្មីខ្សែគប់ជាមួយមនុស្សខូចពាលីអាវ៉ាខ្សែផឹកស៊ីវិនិច្ឆ័យអន្តរាយទៅត្បិតថាកើតក្នុងតកូលអ្នកមានហ្នឹងហើយក៏ដែរប៉ុន្តែអ្នកខ្លះទៅកម្មមកមិនល្អពីដើមមកតោកយ៉ាលំបាកមកជួបរឿងមិនកាក់មិនកបទៅទៀតអាហ្នឹងយើងក៏មួម៉ៅព្រះអង្គសម្ដែងពីរឿងអ្នកដែលធ្វើអំពើបាបហ្នឹងថាពេលកំពុងធ្វើហ្នឹងចាត់ទុកថាបាបហ្នឹងមានរសជាតិផ្អែមដូចជាទឹកឃ្មុំអញ្ចឹងប៉ុន្តែដល់ពេលបាបឲ្យផលបានដឹងថាអូបាបនេះមិនល្អសោះមិនគួរធ្វើប៉ុន្តែធ្វើរួចហើយអញ្ចឹងមិនមែនបានន័យថាអើអញ្ចឹងមិនខ្វល់ទេជីវិតហ្នឹងជាផលកម្មចាស់ទេអញវាអ្មិចទៅមែនទេវាមានកម្មថ្មីដែលយើងធ្វើដើម្បីផលិតផលថ្មី
បើឧទាហរណ៍ថាយើងជួបរឿងខូចខាតបាត់បង់ហើយយើងតុកស៊ិចយើងមួម៉ៅយើងក្តៅក្រហាយយើងដេកបន្ទោសអ្នកនេះបន្ទោសអ្នកនោះអានឹងកម្មថ្មីឯថ្ងៃស្អែកនៅតែស្មុគស្មាញនៅតែងងឹតងើតែវិលវល់អញ្ចឹងពីព្រោះកម្មដែលយើងធ្វើថ្ងៃហ្នឹងកម្មមិនល្អដែរអាផលនៃកម្មចាស់នោះវាមិនល្អអាមួម៉ៅតុកស៊ិចស្មុគស្មាញពិបាកតឹងទ្រូងអានឹងកម្មថ្មីធ្វើឲ្យផលិតផលថ្មីថ្ងៃស្អែកគឺផលមិនល្អហ្នឹងអញ្ចឹងហ្នឹងហើយបើវាអញ្ចឹងទៅហើយធ្វើម៉េចទេតាអឺផឹងផែងតាដោះស្រ័យតាហើយដោះបានប្រមាណអឺយើងធ្វើម៉េចវាមិនមែនស្អីស្អីចេះតែបានដូចយើងចង់គ្រប់រឿងឯណាយើងរកស៊ីមិនមែនចង់ខាតប៉ុន្តែបើវាត្រូវខាតទេយើងទៅធ្វើម៉េចអញ្ចឹងងើបឡើងតស៊ូទៅមុខទៀតទៅអឺហើយយើងផឹងផែងថាយើងគិតថាវាបានល្អហើយបើទោះជាបានល្អក៏យើងទទួលដោយស្មារតីថាអូនេះផលនៃការព្យាយាមផលនៃបុណ្យរបស់អញហើយបើវាត្រូវយើងគិតថាវាល្អហើយស្រាប់តែវាប្រែប្រួលទៅវាមិនល្អអើអាហ្នឹងធ្វើម៉េចមើលអញផឹងអស់សមត្ថភាពប៉ុណ្ណឹងហើយបើវាទៅអញ្ចឹងអាហ្នឹងប្រមទៅផលនៃអំពើដែលយើងបានធ្វើទេអើហើយផឹងផែងសាងល្អសាងកុសលនៅតែមានជំនឿជឿទុកចិត្តចំពោះកុសលធម៌អំពើល្អសន្សំទ្រព្យផងសន្សំបញ្ញាផងសតិបញ្ញាស្មារតីផងទើបជីវិតនឹងវារឹងប៉ឹងបើទោះជាជួបរឿងល្អក៏យើងអាចទទួលយកបានជួបរឿងមិនល្អក៏យើងអាចទទួលយកបានហើយធ្វើដំណើរទៅមុខទៀតហើយមិនប្រកាន់ហួងហែងថាស្អីស្អីត្រូវតែបានដូចអញគិតរហូតទេអឺថាស្អីស្អីវាទៅតាមហេតុផលបើបានក៏ព្រមទទួលបើមិនបានក៏ព្រមដោះស្រាយហើយធ្វើដំណើរទៅមុខទៀតអាហ្នឹងបានយើងមិនសូវទុកមានទុកបើមិនចឹងនៅតែអោយនៅតែត្អែអោយខ្ញុំក៏យ៉ាប់ហ្មេះជីវិតខ្ញុំក៏ដូចជាអភ័ព្វហ្មេះអីអីអីនៅតែអញ្ចឹងហើយអ្នកណាមកទទួលទុកជំនួសយើងនៅតែយើងដដែលហ្នឹងឯងអញ្ចឹងយើងត្រូវតែរឹងប៉ឹងអនុមោទនា